ទស្សនិកជនជាទីមេត្រីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សនៅកម្ពុជាលោកកៅរ៉េមីបានថ្លែងថាសហរដ្ឋអាមេរិកមិនមែនជាបិតាប្រជាធិបតេយ្យនោះទេលោកបានអះអាងថាបើនិយាយពីសិទ្ធិមនុស្សវិញកម្ពុជាមានភាពល្អប្រសើរជាងអាមេរិកផងដែរការលើកឡើងរបស់លោកកៅរ៉េមីបានធ្វើឡើងនៅក្នុងឱកាសដែលកម្ពុជាបានប្រពខូបលើកទី70ឆ្នាំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំ2018ក្រោមប្រធានបទរួមគ្នាថែរក្សាសន្តិភាពដើម្បីលើកកម្ពស់សិទ្ធិមនុស្សក្រោមអធិបតីភាពសម្ដេចវិបុលសេនាភក្តីសៃឈុំនៅសាលមហោស្រពកោះពេជ្រប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកៅរ៉េមីបានថ្លែងថាសហរដ្ឋអាមេរិកមិនមែនជាបិតាប្រជាធិបតេយ្យនោះទេលោកអះអាងថាបើនិយាយអំពីសិទ្ធិមនុស្សវិញកម្ពុជាមានភាពល្អប្រសើរជាងនៅអាមេរិកផងដែរការលើកឡើងរបស់លោកកៅរ៉េមីបែបនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2018នេះក្នុងឱកាសដែលកម្ពុជាប្រារព្ធពិធីខួបលើកទី70ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំ2018ក្រោមប្រធានបទរួមគ្នាថែរក្សាសន្តិភាពដើម្បីលើកកម្ពស់សិទ្ធិនោះក្រោមអធិបតីភាពសម្ដេចវិបុលសេនាភក្តីសៃឈុំនៅសាមហោស្រុកកោះពេជ្ររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាសហរដ្ឋអាមេរិកមានបងប្អូនប្រជាជនខ្មែរយើងខ្លះមានការយល់ច្រឡំថាជាបិតាប្រជាធិបតេយ្យតាមពិតមិនមែនទេបញ្ហាច្រើនណាស់បើតាមលោកការ៉មីផ្អែកលើទិន្នន័យមួយពីអង្គការសង្គមស៊ីវិលអាមេរិកបានដឹងថាប្រជាជនអាមេរិកមានតែ 5% ប៉ុណ្ណោះនៃប្រជាជនសរុបនៅលើសកលលោកក៏តែអ្នកទោសអាមេរិកមានដល់ 25% នៃចំនួនអ្នកជាប់គុកទូទាំងសកលលោកលោកថាបើគិតអត្រានៃអ្នកជាប់គុកនៅអាមេរិកគឺខ្ពស់មែនទែនហើយបើគិតជាតួលេខគឺ2,400,000នាក់បើគិតជាប្រជាពលរដ្ឋនៅរាជធានីភ្នំពេញប្រហាក់ប្រហែលនៅទីក្រុងភ្នំពេញលោកការ៉េមីបានបន្តទៀតថាគេសង្កេតឃើញទៀតថាអ្នកជាប់គុកនៅសហរដ្ឋអាមេរិក 60% សម្បល់មិនមែនសោះទេគឺដូចជាស្បែកខ្មៅមិចស៊ីកូអាស៊ីលោកការ៉េមីបានគូបញ្ជាក់ដែរថាចំណែកស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានភាពអបប្រសាបើប្រៀបធៀបនឹងបណ្ដាប្រទេសមួយចំនួននៅទ្វីបអាស៊ីនៅអឺរ៉ុបជាពិសេសបើធៀបទៅនឹងសហរដ្ឋអាមេរិកជាមួយគ្នានេះសន្តិភាពគឺជាកੰលឹះមួយនៃការដែលនាំឲ្យសិទ្ធិមនុស្សកាន់តែត្រូវបានលើកកម្ពស់លោកបានបញ្ជាក់បន្ថែមទៀតផងដែរថាមានប្រជាពលរដ្ឋសួរខ្ញុំតាម Facebook ថាកម្ពុជាមានសិទ្ធិមនុស្សទេមានការគោរពសិទ្ធិមនុស្សអត់ខ្ញុំឆ្លើយថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានភាពល្អប្រសើរណាស់ប្រៀបធៀបជាមួយបណ្ដាប្រទេសជិតខាងមួយចំនួននៅអាស៊ីនៅអឺរ៉ុបនៅអាមេរិកស្ថានភាពរបស់យើងមានលក្ខណៈល្អប្រសើរអញ្ចឹងសូមជម្រាបជូនទៀតថាកត្តាសន្តិភាពគឺជាកੰលឹះមួយនៅក្នុងការលើកកម្ពស់សិទ្ធិមនុស្ស